ok បន្តទៀតគឺពាក្យថា own អានថា own ប្រើតែផ្ទាល់ខ្លួនសម្រាប់ប្រើជាមួយផ្សំជាមួយគុណនាមកម្មសិទ្ធិឧទាហរណ៍នេះ my own បានថារបស់ខ្ញុំផ្ទាល់ខ្លួនបាទអូខេឧទាហរណ៍មក own I want to get my own place បាទ I want to get my own place ខ្ញុំចង់បានកន្លែងផ្ទាល់ខ្លួនរបស់ខ្លួនខ្ញុំបាទជំរាបសួរនិងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទហើយអរគុណច្រើនសម្រាប់ការគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសារបស់យើងជារៀងរហូតមកបាទអូខេថ្ងៃនេះពីក្លឹបភាសារបស់យើងហើយយើងមកបន្តការសិក្សាភាសាអង់គ្លេសបន្តទៅទៀតនៅក្នុងប្រធានបទនៃការសិក្សាពាក្យបាទ1000ពាក្យដែលសំខាន់ផុតក្នុងភាសាអង់គ្លេសនោះបាទអូខេអញ្ចឹងពាក្យដែលគេហៅថា1000 most common English words ដែលយើងត្រូវសិក្សាមកនោះគឺយើងបានសិក្សាមកប្រមាណជា6មេរៀនហើយបងប្អូន6មេរៀន5មេរៀនហើយបាទមេរៀននេះគឺជាមេរៀនទី6ហើយបាទមេរៀនថ្ងៃនេះជាមេរៀនទី6សម្រាប់ពាក្យអញ្ចឹងមួយមេរៀនយើងសិក្សា25ពាក្យដោយមានឧទាហរណ៍មួយបញ្ជាក់បន្ថែមនៅក្នុងនឹងដើម្បីឲ្យយល់កាន់តែច្បាស់អំពីពាក្យទាំងអស់នោះបាទអូខេអញ្ចឹងថ្ងៃនេះក្នុងមេរៀនទី6យើងមកបន្តការសិក្សាចាប់ពីពាក្យទី126ទៅ150បាទអូខេពាក្យទី126គឺពាក្យនេះអានថា still បងប្អូន still មានន័យថានៅតែឬក៏នៅនឹងថ្កល់ក៏បានបាទនៅតែឧទាហរណ៍មក I still think you should go បាទ I still think you should go ខ្ញុំនៅតែគិតថាអ្នកគួរទៅបាទន័យថាបើសិនមិត្តភ័ក្តិមកសួរយោបល់ឲ្យច្រើនគាត់និយាយហេតុផលច្រើនឧបសគ្គជិះគាត់អត់ចង់ទៅគាត់នៅតែរារែកចិត្តយើងអាចនិយាយប្រាប់គាត់បាទ I still think you should go ខ្ញុំនៅតែគិតថាអ្នកគួរតែទៅព្រោះរឿងនេះវាសំខាន់សម្រាប់អ្នកណាបាទអូខេ still ប្រែថានៅតែបន្តទៅទៀតគឺពាក្យថា try បាទ try ប្រែថាព្យាយាមឬក៏សាកល្បងក៏បានខ្ញុំជម្រាបបងប្អូនតិចទៅដោយសារតែខ្មែរយើងភាគច្រើនរៀនភាសាអង់គ្លេសហើយតែឃើញពាក្យហ្នឹងអានថា try អាហ្នឹងជាសំនៀងរបស់ខ្មែរយើងតែពួកជនជាតិដើមគេមិនអានដូចយើងទេគឺគេអានថា try អក្សរគេគឺថហើយរគេក៏មិនដូចជាររបស់យើងក៏ស្រដៀងគ្នាគេអានថា try គេមិនអានថា try ដូចខ្មែរយើងទេបងប្អូនគិតថាបើអានដូចខ្មែរយើងក៏អានទៅក៏ប៉ុន្តែខ្ញុំលើកទឹកចិត្តឲ្យរៀនអានឲ្យបានត្រឹមត្រូវបាទគឺអានថា try បាទប្រែថាព្យាយាមឬក៏សាកល្បងឧទាហរណ៍មក Can you try to be nicer to him បាទ Can you try to be nicer to him អញ្ចឹងកាលណាបើយើងនិយាយ try អញ្ចឹងទៅវាស្ដាប់ទៅមានលក្ខណៈធម្មជាតិជាងបាទថាអ្នកឯងអាចព្យាយាមឲ្យល្អជាងនេះឬឲ្យកាន់តែល្អចំពោះគាត់បានទេបាទន័យថាឥឡូវនេះអ្នកឯងធ្វើល្អដល់គាត់ហើយក៏ប៉ុន្តែអ្នកនិយាយគាត់ចង់ឲ្យយើងល្អជាងនឹងទៀតអញ្ចឹង nicer បាទន័យថាកាន់តែល្អបាទ Can you try to be nicer to him បាទអូខេអញ្ចឹង try បាទបន្តទៅទៀតពាក្យទី28គឺពាក្យថា in បាទ in ប្រែថាខាងក្នុងឬខាងក្នុងជាអយតនិបាត preposition បាទក្នុងកន្លែងណាមួយចឹងទៅអូខេឧទាហរណ៍មក What's in that box បាទ What's in that box បាទ What's in that box មានអ្វីនៅក្នុងប្រអប់នោះមានប្រអប់អីមួយមើលពីក្រៅអត់ដឹងបាទ in មិនថាក្នុងបាទអូខេបន្តទៅទៀតគឺពាក្យថា as ប្រែថាជាឬក៏ប្រែថាខណៈដែលបាទជួនកាលវាយកមកផ្សំដូចពាក្យនេះផ្សំគ្នាទៅតាមពិតវាជាពាក្យមួយផ្សេងក៏ប៉ុន្តែយើងរៀនមកពាក្យកន្លែងនេះប្រែថាខណៈដែលយើងអាចប្រែអញ្ចឹងក៏បានបាទ As soon as I get home I'm going to start watching that series បាទ As soon as I get home I'm going to start watching that series បាទ As soon as ធម្មតាប្រែថាភ្លាមនៅពេលដែលបើយើងប្រែទាំងពាក្យ as soon as ក៏ប៉ុន្តែបើយើងប្រែតាមពាក្យក៏បានដែរភ្លាមខណៈដែលក៏យើងអាចប្រែបានណាភ្លាមខណៈដែលខ្ញុំទៅដល់ផ្ទះខ្ញុំនឹងចាប់ផ្ដើមមើលseries នោះអារឿងដែលតជាលំដាប់លំដោយគេហៅ series បាទន័យថាជារឿងឈុតឆាកដែលតពីគ្នាទៅវិញទៅមកតពីមួយឈុតទៅមួយឈុតហ្នឹងគេហៅ series បាទអូខេអញ្ចឹងពាក្យនេះគឺ as បាទ as ប្រែថាខណៈដែលឬក៏ as soon as ប្រែថាភ្លាមនៅពេលដែលបាទឬក៏ភ្លាមខណៈដែលក៏បានដែរភ្លាមខណៈដែលខ្ញុំទៅដល់ផ្ទះបាទអូខេអ
chẳng bị as hay là as soon as mà muốn sắc xa chẳng tới ok bản to từ tiết cái bị thà last bạn last phải thà trong cào bạn last trong cào this is my last slice of cake I promise bạn ôi ta còn không ai còn gì chẳng this is my last slice of cake I promise ta xong nôm pa mạ quạt mà đông mà giờ nặt tiết đôi giờ slice nó chỉ đông nôm pizza đây kịp pu đây chỉ chấm nặtประมาณจำนวนนั้นมวยจำนวนนั้นคือ slice มวยก็ถ้านี่คือจีดมจงกราวในนมได้ขยมยาไม่ขยมส้มสัญญาปามาถ้าทำดมที่ยังชอบไปยังก่อนยัง this is my last slice of cake I promise ยังอันยี่บานโยประโยชน์ในตะปลายบานคนขมิ้นอันโยตะปลายบานยี่ถ้าขยมสัญญาขยมยำแต่ดมที่ชอบไปยัง this is my last slice of cake I promise บานยี่ยังโอเค last จงกราวอีบานบรรทอเตติกิเปียถ้า ask มีสมัยขะหนึ่งจง ask แบบสู้หรือกับสนาซ้อมกับบานเปียจานมีเปีย for ไอมาปีมกประตอปีวีมาไปกล่าวประตอวีก็แต่จุก้าก็อ่อนมีนะบานโอเคสู้หรือกับสนา ask บาน can you ask the waiter to bring us some wine บาน can you ask the waiter to bring us some wine ในไอสนาซ้อมเอาเนี่ยบ่มราโยมาเอายืงในสระคลาบานนี้เนี่ยไอ้ส้มเอาเนี่ยบ่มราโยสระมาเอายืงคลาบานนี้ส้มมือกับสนาส้มบานโอเค ask บานโอเคบรรทอตัวติดคือเปียท่า need แปลថាត្រូវការបាទត្រូវការជាលក្ខខណ្ឌមួយចាំបាច់បាទតម្រូវការគឺអត់បានទេបាទអូខេ I need some wine tonight បាទ I need some wine tonight បាទខ្ញុំត្រូវការស្រាខ្លះយប់នេះហើយថាពិធីជប់លៀងយប់នេះបើអត់មានស្រាញ៉ាំអត់ឆ្ងាញ់ទេអញ្ចឹងគាត់និយាយអញ្ចឹង I need some wine tonight បាទ need ត្រូវការបាទអូខេបន្តទៅទៀតគឺពាក្យថា to ប្រើថាផងដែរបាទ to ផងដែរសម្រាប់ស្របទៅនឹងអ្វីមួយឧទាហរណ៍ I need some wine too និយាយតមិត្តភក្តិគាត់ថាជប់លៀងថ្ងៃនេះខ្ញុំត្រូវការស្រាម្នាក់ទៀតគាត់ថា I need some wine too បាទខ្ញុំក៏ត្រូវស្រាត្រូវការស្រាខ្លះញ៉ាំដែរអញ្ចឹងផងដែរបាទអូខេ to ផងដែរបាទបន្តទៅទៀតគឺពាក្យថា feel ប្រែថាមានអារម្មណ៍ថាហើយក៏គិតថាដឹងថាអីទៅបាទ feel មានអារម្មណ៍ថា I feel so tired I just need to relax បាទ I feel so tired I just need to relax បាទខ្ញុំមានអារម្មណ៍ថានឿយហត់ណាស់ខ្ញុំគ្រាន់តែត្រូវការសម្រាកបាទខ្ញុំគ្រាន់តែត្រូវការសម្រាកនេះមានអារម្មណ៍ថាហត់ណាស់ feel បាទ feel មានអារម្មណ៍ថាបាទអូខេបន្តទៅទៀតគឺពាក្យថា free គឺជាលេខ3 number 3អក្សរ th ដូចខ្ញុំជម្រាបបងប្អូនអញ្ចឹងគឺត្រូវរៀនអានធ្វើម៉េចឲ្យសំឡេងហ្នឹងគឺអណ្ដាតយ៉ាងទួលជាមួយធ្មេញហើយថែមសំឡេងរទៅក្រោយមកthree ប្រែថា3ចំនួន3បាទ I have 3 sisters បាទ I have 3 sisters ខ្ញុំមានបងប្អូនស្រី3នាក់បាទអូខេ3បាទ3បន្តទៅទៀតគឺពាក្យថា when ប្រែថាពេលណាឬក៏នៅពេលណាជាពាក្យសម្រាប់បង្កើតសំណួរសួរអំពីពេលវេលាបាទអូខេឧទាហរណ៍ when was the last time you saw them បាទ when was the last time you saw them ពេលណាជាពេលចុងក្រោយ last time ដែលអ្នកបានឃើញពួកគេឬបានជួបពួកគេអូខេ when តែទៅពេលណាបាទបន្តទៅទៀតគឺ state ធម្មតាប្រែថារដ្ឋដូចជា United States សហរដ្ឋអាមេរិកអញ្ចឹងរដ្ឋរបស់អាមេរិកដែលរួបរวมគ្នាច្រើនក៏ប៉ុន្តែ state ក្នុងកន្លែងនេះប្រែថាស្ថានភាពបាទស្ថានភាព check out the state of that shed it's falling apart បាទ check out the state of that shed it's falling apart បាទហើយថាសូមពិនិត្យមើលស្ថានភាពនៃខ្ទមនោះឬក៏ថាកញ្ចុះនោះកញ្ចុះយើងអង្គុយលេងនេះក៏គេហៅថា shed បានដែរបាទសូមពិនិត្យមើលស្ថានភាពនៃតូបអង្គុយលេងឬខ្ទមដែលយើងអង្គុយលេងហ្នឹង it's falling apart វាកំពុងតែធ្លាក់ចេញពីគ្នាកំពុងតែសដកចេញពីគ្នាបាទ falling apart ហ្នឹងបានន័យថាបែកចេញពីគ្នាអាចថាវាមិនទាន់ដួលទៅដីទេក៏ប៉ុន្តែវាញែកចេញពីគ្នាវាអត់ជាប់ធម្មតាឡើងទៅអង្គើអញ្ចឹង it's falling apart ដែលវាកំពុងតែ
រោធ្លាក់ចេញពីគ្នាហើយបាទអូខេ state មានស្ថានភាពបាទបន្តទៅទៀតពាក្យថា never ប្រែថាមិនដែលឬក៏មិនជាពាក្យដែលសម្រាប់ប្រាប់ន័យបដិសេធថាមិនត្រូវកើតឡើងឬក៏មិនធ្លាប់កើតឡើងបាទអូខេ I'm never going to drink wine again បាទ I'm never going to drink wine again ខ្ញុំនឹងមិនផឹកស្រាម្ដងទៀតទេបើគាត់ផឹកស្រាធ្វើឲ្យគាត់ឈឺឬក៏ថាមានគ្រោះថ្នាក់អីចឹងគាត់សន្យាខ្លួនឯងថាគាត់នឹងមិនផឹកស្រាតទៀតទេគាត់និយាយបែបនេះ I'm never going to drink wine again យើងពាក្យ never ប្រែថាមិនដែលឬក៏មិនបាទអូខេបន្តទៅទៀតពាក្យថា become បាទ become ប្រែថាคล้ายជាឬក៏កើតជាបាទអូខេ become បាទឧទាហរណ៍ over the years we will become really close បាទ over the years we will become really close បាទ over the years បានន័យថាច្រើនឆ្នាំកន្លងទៅ over នេះកន្លងទៅ over the years ច្រើនឆ្នាំកន្លងទៅយើងคล้ายទៅជាចិត្តដិតនឹងគ្នាមែនតើបាទ really close ណាចិត្តដិតគ្នាមែនតើពិតចិត្ត close នេះចិត្តដិតបាទ we will become really close យើងคล้ายទៅជាចិត្តដិតនឹងគ្នាក្រៃលែងខ្លាំងមែនតើបាទអូខេ become បាទប្រែថាคล้ายជាអូខេបន្តទៅទៀតពាក្យថា between បាទ between គឺជា preposition ជាយតនិបាតមានន័យថាចន្លោះបាទនៅចន្លោះឬក៏រវាងអ្វីមួយបានន័យថាមានរបស់ពីរតែនិយាយពាក្យ between គឺដឹងមានរបស់ពីរហើយបាទចន្លោះឬរវាងឧទាហរណ៍ this is just between you and me បាទ this is just between you and me បាទនេះគ្រាន់តែជារឿងរវាងអ្នកហើយនិងខ្ញុំទេបានន័យថាបើមានរឿងកើតឡើងប៉ះពាល់គ្នាមានបញ្ហាមួយគ្នាដោះស្រាយតែពីរអ្នកបានហើយវាគ្រាន់តែជារឿងរវាងអ្នកនិងខ្ញុំទេមិនមានពាក់ព័ន្ធនឹងអ្នកដទៃទេអញ្ចឹង between គេប្រាប់បែបនេះហើយបាទអូខេ between you and me រវាងអ្នកនិងខ្ញុំបាទអូខេបន្តទៅទៀតពាក្យថា high បាទ high ប្រែថាខ្ពស់បាទ high ប្រែថាខ្ពស់អូខេអានថា high ធម្មតាដោយអាពាក្យ high ដែល CHI ប្រែថាសួស្ដីនឹងដែរបាទអូខេ give me a high five បាទ give me a high five high ប្រែថាខ្ពស់ក៏ប៉ុន្តែនៅពេលដែលចូលជាមួយពាក្យ five គេសេជាប់គ្នាប្រែថា high five មានន័យថាការស្វាគមន៍គ្នាដែលយកម្រាមដៃ5ទៅប៉ះគ្នាមានន័យថាលើកដៃមកប៉ះដៃគ្នាចេះបាទអូខេគេមកខាងយើងមកខាងប៉ះដៃគ្នាទៅអានឹងគេហៅថា high five អញ្ចឹង give me a high five មានន័យថាលើកម្រាមដៃ5ឲ្យខ្ពស់ដើម្បីប៉ះគ្នាបាទអូខេ high ប្រែថាខ្ពស់បាទអូខេបន្តទៅទៀតគឺពាក្យ142បាទ really ប្រែថាពិតជាបាទសកត់ធ្ងន់ច្បាស់លាស់បាទអូខេ I really like your painting បាទ I really like your painting ខ្ញុំពិតជាចូលចិត្តគំនូររបស់អ្នកបាទចូលចិត្តគំនូររបស់អ្នកឯងខ្លាំងណាស់ really ប្រែថាពិតជាឬក៏ពិតមែនបាទអូខេ I really like your painting បាទអូខេបន្តទៅទៀតគឺពាក្យ something បាទ something ប្រែថាអ្វីមួយរបស់អ្វីមួយបាទ something I have something for you បាទ I have something for you ខ្ញុំមានអីមួយឲ្យអ្នកឯងមិនតាន់ប្រាប់តែជារបស់អីទេក៏ប៉ុន្តែគេប្រាប់មិនច្បាស់លាស់មែនអញ្ចឹងអានេះគេហៅថាសព្វនាមមិនច្បាស់លាស់បាទ I have something for you ខ្ញុំមានរបស់មួយសម្រាប់ឲ្យអ្នកឯងបិទភ្នែកសិនទៅបានឲ្យបាទអូខេ I have something for you something បាទអូខេបន្តទៅទៀតពាក្យថា most ប្រែថាបំផុតក៏បានប្រែថាភាគច្រើនក៏បានន័យថាច្រើនបំផុតឬក៏ភាគច្រើនឧទាហរណ៍ she's the most beautiful girl I've ever seen បាទ she's the most beautiful girl I've ever seen បាទនាងគឺជាស្រីស្អាតបំផុតដែលខ្ញុំធ្លាប់ឃើញបាទបើន័យថាធ្លាប់ឃើញមកមិនដែលស្អាតដល់នាងទេម្នាក់ហ្នឹងស្អាតជាងគេអញ្ចឹង most beautiful ស្អាតបំផុតបាទកាលណាមានគុណនាមនៅមុខវាអញ្ចឹង most នេះប្រែថាបំផុតតែបើនៅតែឯងគេប្រែថាភាគច្រើនបាទអូខេ most បាទអូខេបន្តទៅទៀតពាក្យថា another បាទ another ប្រែថាមួយទៀតមួយផ្សេងទៀតបាទ another ជាងអល់បង្ហាញពីរបស់ដាច់ដែលឡែកពីអ្វីដែលកំពុងតែឃើញក៏ប៉ុន្តែសម្រាប់លើតែមួយទេបាទ another បាទអូខេ I'll have another glass of wine please បាទ I'll have another glass of wine please ខ្ញុំនឹងញ៉ាំស្រាមួយកែវទៀតបាទសូមអញ្ជើញសូមយកមកឲ្យខ្ញុំផងបាទ I'll have another glass of wine please ខ្ញុំនឹងញ៉ាំស្រាមួយកែវទៀតបាទឬក៏ថាចាស់អញ្ចឹងទៅមនុស្សស្រីពាក្យហ្នឹងគឺនិយាយទៅកាន់អ្នកបម្រើអ្នកដើរកាន់ស្រាយក
chun không bị thi chụp liền chẳng tới prap tới còn cho mà ao vậy rồi another prap thà mùi tiền bạn này another glass of wine này xa mùi cay tiền bạn ok bạn to từ tiết cứ biết thà much prap thà tràn sầm đại đò lôi đò tắc ấy chỉ đám phải sao không biết much cái hai thà cồn niếmสำหรับปลายจะมวยเนียมรอบมันบานปลายแต่ชั้นก็บรรทัดไอรอบมวยปีใบบานนี่บ้านโอเค I love you guys so much บ้าน I love you guys so much ขยมสลายเนี่ยต่างออกนี่คลั่งน่ะบัญญัติปีตุ่มโฮมในได้สลายอัดดังถับปันน้าอัดดังถับตัวรอบมวยปีน่ะบ้านนี่กินยี่ so much คลั่งน่ะให้เกิดเจริญน่ะบ้านโอเคเจริญมาเจริญบ้านโอเคมันต่อแต่ที่คือเปีย family แบบ family ปลายถ้ากรมครัวซาเหมือนปกมาได้เหมือนบองปะโอในจะได้เหมือนแต่แบบ family แบบอ่านจัง family ใบหมัดแบบ you are like family to me แบบ you are like family to me เนี่ยไอ้โดยจะครัวซาจะพวกยมจังไฟต์บัตรพวกกอดมันจวบจะใส่เงียดบองปะโอนหรือกระทามันจวบจะใส่สลายไอ้เต้ก็เป็นแต่โดยจะใส่เงียดโดยจะบองปะโอนจังยังยี่ท่า you are like family to me เนี่ยไอ้โดจะครูซาสำหรับขยมจะพวกขยมบัดโอเค family ไปกลุ่มกรมครูซาบัดโอเคมาต่อติดคือเปียถ้า own อ่านถ้า own ปลายแต่ตัวคลุ่นสำหรับปลายจะมวยซ้ำจะมวยกุนเนียมการมาเสร็จอุทธรณ์นี่ my own มันถ้าบอกขยมตัวคลุ่นบัดโอเคอุทธรณ์มา own I want to get my own place บัด I want to get my own placeขยมจังบานก็ไหลตัวคลุ่นระบคลุ่นขยมไอ้แต่กอดไอ้ทาจังติงเตี้ยยี่หลักนะไอ้จวนตัวคลุ่นกอดหรือกระทาจังบานก็ไหลนามุ้ยได้สงบสงัดมันมีแนวรำคาญยังอันยี่จังบาน I want to get my own place ยังอันยี่ภาษาแบบมีเกมอ่อนใหญ่ๆจานไปก็ยังอันยี่ปีนักบาน I want to get my own place ขยมจังมีนก็ไหลมุ้ยได้จะกำมาเสร็จตัวคลุ่นบอกขยมอดจังไอ้มีนน่ะน้ำมารำคาญโอเคปี own แปลแต่ตัวคลุ่นบันต่อแต่ที่คือเปียถ้า out แปลถ้าข้างไกลจี preposition จะเยอะตอนในบ้านไอ้ดับปีกลอยเกี่ยวกับสำหรับสำได้ดอสกรรมเพียบไอ้มุ้ยได้เตยทั่วในข้างไกลหรือกระทาเยี่ยปีตีทานข้างไกลกับบ้านโอเคอุทธรณ์เปียนี้ get out of my room บ้าน get out of my room บันท้าเจนเตยไกลประตูบอกย่อมดันเกี่ยเจนโจมมาใหญ่ๆของประตูเก๋get out of my room เจนเตาข้างไกลประตูบอกยามจัง out ข้างไกลบ้านโอเคประตูเตาเตี้ยปีจงไกลสำหรับงานนี้คือปี leave แปลถ้าจะเจนบ้านจะเจนหรือกระตุกเจ้ากับบ้านโอเค I want you to leave บ้าน I want you to leave ขยมจ้องเอาเนี่ยไอ้จะเจนอดเอาหน้าวันใหญ่ๆกับไหลขยมเลย I want you to leave บ้านขยมจ้องเนี่ยไอ้จะเจนโอเค leave ปีแปลถ้าจะเจนโอเคបាទទាំងអស់នេះគឺជាមេរៀន25ពាក្យសម្រាប់មេរៀន1000ពាក្យដែលសំខាន់បំផុតដំបូងបំផុតក្នុងភាសាអង់គ្លេសខ្ញុំសង្ឃឹមថាវីដេអូមេរៀនស៊េរី1000ពាក្យនេះចាប់ដើមតាំងពីមេរៀនទី1រហូតដល់មេរៀនទី6នេះមានប្រយោជន៍ច្រើនសម្រាប់បងប្អូនទាំងអស់គ្នាទី1បងប្អូនបានចេះពាក្យទី2បងប្អូនបានចេះឃ្លាប្រយោគបែបនេះល្អហើយទី3បងប្អូនអាចយកទៅរៀនបង្កើតប្រយោគតែងប្រយោគបន្ថែមដោយប្រើពាក្យដែលបងប្អូនទៅរៀនបានថ្មីហ្នឹងដើម្បីឲ្យកាន់តែចេះច្រើនទៀតអញ្ចឹងកុំភ្លេចបងប្អូនរៀនរួចហើយរៀនពាក្យមួយយកទៅបង្កើតប្រយោគបន្ថែមឲ្យបានមួយទៀតមកឬក៏ថាច្រើនជាងមួយកាន់តែល្អបាទតែយ៉ាងហោចណាស់ឲ្យបានមួយដូច I want you to leave វាជាដើមប្រយោគខ្លីៗអញ្ចឹងមិនបង្កើតវែងទេបងប្អូនកាលណាបងប្អូនអនុវត្តបែបនេះរៀនពាក្យហើយអនុវត្តបង្កើតប្រយោគខ្ញុំជឿជាក់ថាបងប្អូននឹងឃើញការរីកចម្រើនក្នុងការរៀនភាសាអង់គ្លេសរបស់ខ្លួនឯងរៀនពាក្យគឺដំបូងយើងត្រូវរៀនអានវាឲ្យត្រឹមត្រូវចំណាំគេសរសេរយ៉ាងម៉េចចឹងទៅហើយយកវាមកបង្កើតប្រយោគបាទដោយបើយើងអត់ដឹងទេយើងមើលរបស់គេសិនមកប្រយោគជាឧទាហរណ៍ឬហើយចាំយើងបង្កើតរបស់យើងតាមខ្លួនឯងតាមក្រោយបាទអូខេអញ្ចឹងនេះគឺជាមេរៀនសម្រាប់ថ្ងៃនេះបាទ25ពាក្យខ្ញុំសង្ឃឹមថាមេរៀនមួយនេះមានប្រយោជន៍ច្រើនដល់បងប្អូនទាំងអស់គ្នាបាទអូខេអរគុណសម្រាប់ការតាមដានទស្សនាសិក្សាមេរៀនភាសាអង់គ្លេសជាមួយក្លឹបភាសាជារៀងរហូតមកបាទជាពិសេសអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមេរៀនមួយនេះតាំងពីដើមដល់ចប់ផងដែរហើយក៏សូមខន្តីអធិស្ឋានរាល់កំហុសឆ្គងផងដែរបាទសូមគោរពលាបាទ